ស្វាគមន៍ដែរបងប្អូនទី7ទាំងអស់គ្នាវិលជួបជាមួយអ្នកគ្រូម្ដងទៀតហើយអ្នកគ្រូឈ្មោះនាមសុជាតិជាគ្រូបង្រៀនមុខវិជ្ជាគីមីវិទ្យានៅក្នុងសាលាចំនួនថ្មីនៃវិទ្យាល័យព្រែកលាបចា៎ឆ្លងពីសប្ដាហ៍មុនយើងបានរៀនទាក់ទងនឹងដង់សតេរួចមកហើយអញ្ចឹងសប្ដាហ៍នេះយើងបន្តលំហាត់ទាក់ទងទៅនឹងដង់សតេយើងបន្តទៀតចាំមុននឹងយើងចូលដល់ការគណនាលំហាត់របស់យើងអ្នកគ្រូនឹងរំលឹកមេរៀនទាក់ទងទៅនឹងដង់សតេខ្លះខ្លះអញ្ចឹងលោកនេះតែហៅថាដង់សតេចាដង់សតេគឺជាផលធៀបរវាងម៉ាស់និងមាត្រចាអញ្ចឹងរូបមន្តរបស់ដង់សតេគឺដង់សតេស្មើម៉ាស់លើមាត្រឬមួយក៏ដង់ដេស្មើអឹមលើវេចាអញ្ចឹងដោយអឹមម៉ាស់ខ្នាតគិតជាក្រាមឬគីឡូក្រាមវេគឺជាមាត្រហើយមានខ្នាតគិតជាលីត្រឬមីលីលីត្រឬសង់ទីម៉ែត្រគូបចឹងដេគឺជាដង់សតេអញ្ចឹងមានខ្នាតគិតជាក្រាមក្នុង1មីលីលីត្រឬក៏គីឡូក្រាមក្នុង1លីត្រឬក៏ក្រាមក្នុង1សង់ទីម៉ែត្រគូបចាអញ្ចឹងយើងចូលដល់ការគណនាលំហាត់របស់យើងគេថារូបធាតុមួយមានម៉ាស់500ក្រាមនឹងមានមាត្រ200សង់ទីម៉ែត្រគូបចូលគណនាដង់សតេរបស់វាចាចាំជម្រើចម្លើយគណនាដង់សតេរបស់រូបធាតុចាតាមរូបមន្តអញ្ចឹងយើងនឹងហៅថារូបមន្តរបស់ដង់សតេគឺស្មើម៉ាស់លើមាត្រឬមួយដង់សតេស្មើអឹមលើវេចាបំរាស់គេប្រាប់មកហើយគឺម៉ាស់របស់រូបធាតុគឺ500ក្រាមហើយមាត្ររបស់រូបធាតុគឺ200សង់ទីម៉ែត្រសង់ទីម៉ែត្រគូបចា៎អញ្ចឹងយើងចាប់តាមជួសលេខចូលយើងបាន d ស្មើ500ក្រាមចែកនឹង200សង់ទីម៉ែត្រសង់ទីម៉ែត្រគូបអញ្ចឹងចម្លើយរបស់យើងគឺបាន 2.5 ក្រាមក្នុង1សង់ទីម៉ែត្រគូបចា៎អញ្ចឹងយើងមើលលំហាត់ទី2គេថាវត្ថុ1មានដង់សតេ 0.5 ក្រាមក្នុង1សង់ទីម៉ែត្រគូបនិងមានមាត្រ100សង់ទីម៉ែត្រគូបអញ្ចឹងគេឲ្យយើងគណនារកម៉ាស់ចាមិញលំហាត់ទី1គឺរកដង់សតេអញ្ចឹងលំហាត់នេះគេឲ្យយើងរកម៉ាស់របស់វត្ថុ1នោះចាអញ្ចឹងខ្ញុំមើលចម្លើយទាំងអស់គ្នាគេថាគណនាម៉ាស់របស់វត្ថុចាតាមរូបមន្ត d ស្មើអឹមលើ v អញ្ចឹងនៅកន្លែងនេះគេឲ្យទីគេឲ្យគណនារកម៉ាស់អញ្ចឹងយើងទាញរកម៉ាស់មកនាំឲ្យ m ស្មើ d គុណនឹង v ចាអញ្ចឹងយើងមើលបំរាប់គេប្រាប់មកគេប្រាប់មកដង់សតេគឺស្មើនឹង 0.5 ក្រាមក្នុង1សង់ទីម៉ែត្រគូបហើយគេប្រាប់មាត្ររបស់វាគឺ100សង់ទីម៉ែត្រសង់ទីម៉ែត្រគូបចាអញ្ចឹងយើងចាប់តាមជួសលេខអញ្ចឹងយើងបានម៉ាស់ស្មើនឹង 0.5 ក្រាមក្នុង1សង់ទីម៉ែត្រគូបគុណនឹង100សង់ទីម៉ែត្រគូបចាអញ្ចឹងសង់ទីម៉ែត្រគូបនិងសង់ទីម៉ែត្រគូបនេះយើងអាចសម្គាល់បានអញ្ចឹងខ្នាតរបស់ម៉ាស់គឺបាន500ក្រាមចាចាអញ្ចឹងយើងបញ្ចប់លំហាត់ទី2យើងចូលដល់លំហាត់ទី3ចាអញ្ចឹងលំហាត់នេះរៀងច្រើនបន្តិចប៉ុន្តែខ្លឹមសារគឺបន្តិចទេគេថាមានក្មេងប្រុសម្នាក់ដើរទៅសាលារៀនហើយស្រាប់តែប្រទះឃើញដុំថ្មមួយដុំគាត់បានជ្រើសរើសយកដុំថ្មនោះទៅដាក់ក្នុងបន្ទប់ពិសោធន៍ហើយថ្លឹងម៉ាស់ដុំថ្មនោះឃើញ500ក្រាមបន្ទាប់មកគាត់យកស៊ីឡាំងក្រិតដែលមានផ្ទុកទឹក10មីលីលីត្រហើយដាក់ដុំថ្មចូលទៅក្នុងស៊ីឡាំងក្រិតនោះឃើញមានទឹកកើនក្នុងស៊ីឡាំងក្រិតកើនរហូតដល់14មីលីលីត្រចាគេសួរថាតើដុំថ្មនោះមានដង់សតេស្មើប៉ុន្មានអញ្ចឹងលំហាត់នេះយើងអានឲ្យយល់ទៅយើងអាចធ្វើចេញចាអញ្ចឹងគេសួរថាតើដុំថ្មដែលក្មេងប្រុសម្នាក់នោះត្រូវបានហ្នឹងតើវាមានដង់សតេស្មើប៉ុន្មានចាអញ្ចឹងយើងមើលចម្លើយទាំងអស់គ្នាចាអញ្ចឹងរកដង់សតេរបស់ដុំថ្មគិតជាក្រាមក្នុង1មីលីលីត្រចាតាមរូបមន្តដង់សតេស្មើម៉ាស់លើមាត្រឬ d ស្មើអឹមលើវេចាដោយយើងដឹងហើយថាអឹមជាម៉ាស់អញ្ចឹងខ្នាតគិតជាក្រាមឬគីឡូក្រាមចាវេជាមាត្រ
Chẳng khnát kết chì lít rứ millilit rứ centimet kết chà. Đế chì đăng sụp tế. Chẳng khnát kết chì gram khnông mươi millilit rứ có kilogram khnông mùi lít rứ có gram khnông mùi centimet kết. Chẳng chẳng lâm hạt bò dưỡng kia ao dưỡng rốt khnát bò đăng sụp tế cứ kết chì gram khnông mùi millilit chà. Chẳng chẳng bông rạp đà kịp rạp nó cứ kịp rạp mát rộ bò đông thmó. Cứ xmà nâng pram rối. 500 gram mua tiết kê prap miệt tật chà miệt tật môn pê đài khmê prom mẹ nu vô tâm thơ mô tạ đã cứ 10 ml chà mua tiết cứ miệt cao pê đài khmê prom mẹ nu đã đâm thơ mô cho cứ cao miệt tật đài nạc nông xì lăng kê rạc cao đã đập 4 ml chà chẳng dân ở đăng tuần đăng tham miệt tật xạ rộp chà xin tốt. Chẳng dừng ở tuần đăng tham miệt xa rộp bạc đồng thơ mô xa mà tế. Chẳng dừng trời rộp miệt xa rộp bạc đồng thơ mô chẳng. Đào ấy miệt xa rộp bạc đồng thơ mô cứ dừng rộp tam miệt tật cao bê đạc đồng thơ mô. Đỗ miệt tật môn bê đạc đồng thơ mô chẳng. Lại ní cứ cho mình này tha tật đài bê dừng đạc đồng thơ mô chỗ vì cao ơn bán đập 4 ml. Hai tật đài mình bọc mình tuần đạc đồng thơ mô nó cứ tật nung cứ trong tại 10 ml tệ chẳng chân dọc tăng miệt rồi bỏ đồng thô xả rốc cứ xma nâng đập 4 ml đọ nâng đập ml cứ xma nâng 4 ml chẳng chân nôm áo tâm sự tế bỏ đồng thô cứ xma nâng pram rồi gram chạy nâng 4 chân miệt đâm chả xong tốt. Đông thịt tê rồi bỏ đông thơ mô cứ xma nâng mà rồi mập hay gram nông 10 ml chà. Đôi ní đông thịt tê rồi bỏ đông thơ mô cứ xma nâng mà rồi mập hay gram nông 10 ml chà. Chẳng nè cừu miên cái cạp tiêm muối. Đông bê đã ôn phơ thì ngọc nía cái tham mía muối đông miên mà rồi gram nâng miên miết mập hay gram xong thì mát kịp. Kể đến nía đông thịt tê rồi bỏ mía cất chì gram khnông 1 cm kíp nâng cất chì kilogram khnông 1 m kíp chà cái này ní cứ rô pì đó mình này thà khnát rô bò gram khnông 1 cm kíp muối hay nâng khnát cất chì kilogram khnông 1 m kíp muối chà chà lùm hà tì pí kì thà đông đại muối miền ma pì gram nâng miền đăng xì tế mô bò chơi bạm 4 gram khnông 1 cm kíp chân. Cho kẻ liếm miệt rồi bỏ về chà miệt rồi bỏ về nâng cứ miệt rồi bỏ đống đồng đầy chà ọc cún xâm rạp cả tham đàn phục nà video này cử chân bố ai bộ ông đừng ọc nghĩa sọc sọc bái hai chiếc phát bi chung người COVID-19 chà.